នេះគឺជាការពិតរបស់សង្គមបច្ចុប្បន្នរស់នៅយូរឆ្នាំមកនេះចុងក្រោយទើបយល់ថាហេតុអ្វីគ្មានអ្នកចូលចិត្តយើងដោយសារយើងមិនពូកែលាក់ពុតមាត់យើងមិនពូកែនិយាយផ្អែមមិនចេះបើកភ្នែកនិយាយមិនសមហេតុសមផលយូរទៅទើបដឹងថាមានចិត្តល្អមិនឈ្នះមានមាត់ល្អក្នុងសង្គមពិតក្នុងចិត្តមនុស្សពិតចូលចិត្តអ្វីដែលคล้ายមិនចូលចិត្តអ្វីដែលពិតទេចេះធ្វើមិនឈ្នះចេះនិយាយចេះនិយាយមិនឈ្នះចេះពុតបត់តើអ្នកយល់ស្របទេ